消息，和你产生交集，在海市广编剧编了好多剧情，心里的天平慢慢偏移，从看不惯你到变清晰，想在你世界里刻下我的印记，要用多少力气爱才能被允许，我们的手分开的间隙要多久才能变亲密，你看前面的流星来自最遥远基地，找寻那几个世纪却如此坚定不移，以星星的命运许下了决心，你是最美的秘密，变成身边的流星守护你所有真心，不怕路途的远近，ប្រកាសជាមកជួយហើយហើយគេក៏អាចជ្រើសរើសថាមិនមកជួយក៏បានដែរពួកយើងណាគួរតែទៅសួរសុខទុក្ខគេដល់ផ្ទាល់ទើបមានសុជីវធម៌តើមែនទេបានហើយសាក់អីស៊ីចឹងទៅសិនទៅអេយកសុបមកហើយយកសុបទៅវិញផងទៅនេះចាំយូរណាស់មកហើយណាសុបត្រជាក់ហើយបងញ៉ាំអីនឹងមិនក៏លឿនម្លេះនឹងហ៎ហ៎មិនក៏ប្រញាប់ម្លេះហ៎ញ៉ាំអីនឹងហ៎អេហើយញ៉ាំណាគេនឹងច្បាស់ថាមានគ្រោះថ្នាក់ហើយគេនៅតែទៅតទៅទៀតខឹងណាអានេះអាឡូយ៉ាងមកហើយអូនេះមកអត់មិនក៏ជានាងខ្ញុំភ្លេចអរគុណសុភរបស់លើលោកទុកឲ្យខ្ញុំសិនទៅចាំខ្ញុំមកវិញហត់ហើយមកវិញហ៎មានរឿងអីអឺអញ្ចឹងតែទៀតខ្ញុំយកតដាក់ក្នុងទុករបស់នាងហើយណាបាទអូខ្ញុំយកឡាយបងហត់ស៊ុបរបស់គេអស់បងឆាប់ទៅទិញគ្រឿងម្លែមកធ្វើទៀតមកចាំទៅឆាប់ទៅចេះដឹងខ្លាំងម្លេះហ្នឹងទៅអើយអោលឿនខាងនោះបងបាននិយាយហើយណាជំនួយការអ៊ីនោះគេនឹងសហការជាមួយយើងយ៉ាងពេញទំហឹងដល់ពេលនោះអូនត្រូវការអីគ្រាន់តែប្រាប់គេតាមត្រង់ទៅបានហើយនៅមានទៀតដើម្បីការបង្ហាញភាពអរគុណបងបានត្រៀមកាដូជូនគេបាត់ទៅហើយពិតជាល្អមែនត្រូវតែអញ្ចឹងឡានឡានទៅមកអ្នកនាងយ៉ាងម៉េចភោជនីយដ្ឋាននៅទីនេះឆ្ងាញ់ទេឆ្ងាញ់ណាស់
បញ្ហាកែលម្អក៏ត្រូវតែមានដែរបញ្ហាដាំស្លោចំពោះម្ហូបអាហារនិងបរិយាកាសក៏ត្រូវតែផ្លាស់ប្ដូរដែរមែនថ្ងៃនេះក៏ពេលដែលបាននិយាយជាមួយជំនួយការអ៊ីហើយបងគិតថាពួកយើងប្រហែលជាបានទួតពិនិត្យរឿងនេះយ៉ាងច្បាស់លាស់មិនខាននោះទេមែនទេអ្ហ៎ការប៉ិនសន្តាគារយើងយ៉ិនពីងដឹងខ្លួនឡើងអឺលោកមិនអីទេហេគឺអាយអ៊ំអីទេខ្ញុំអត់អីទេមកកពុះយើងមកទីនេះពួកយើងប្រហែលជាត្រូវពួកវាចាប់ចម្រិតហើយមិនអាចទេកុំខ្លាចអីខើអាយមានបងហើយលោកកុំកំរាកខ្ញុំរកវិធីស្រាយខ្សែពួរនេះឲ្យបានខើអាយអូនស្រាយខ្សែពួរនេះយ៉ាងម៉េចកាលខ្ញុំនៅក្មេងម៉ាក់ខ្ញុំបញ្ជូនខ្ញុំឲ្យទៅរៀនវិជ្ជាការពារខ្លួនកុំកំរាកស្រាយខើអីស្រាយខ្សែនេះបានអូនកុំខ្លាចពួកវាមិនធ្វើបាបយើងទេប្រកាសជាគោលដៅរបស់ពួកវាមិនខានឡើយអូនកុំបារម្ភអីមានបងនៅហើយតារឿងបានកាត់ឡើងទៅហើយគ្មានអីត្រូវខ្លាចទីអេដូចជាស្រាយខ្សែបានហើយលោកកុំកំរាកកុំខ្វល់ពីខ្ញុំខើអីមកណែកុំតន់អានជីជួនកាលអាចនឹងមានមនុស្សនៅក្បែរក្បែរនេះទីនេះជាកន្លែងណាពួកយើងចេញទៅយ៉ាងម៉េចខាងនោះមានទ្វារទ្វារអត់ចាក់សោទេសាក់បាក់មើលសិនទេណែដូចជាងាយពេកហើយប្រយ័ត្នផងខាងក្រោមអាចនឹងមានទីបងទៅមុនណាលោកប្រយ័ត្នផងកុំឲ្យចូលនិតិអសមិនអីទេប្រយ័ត្នផងអ
ទៅខាងនោះទៅកុំទៅខាងនឹងអីទេចោលរត់ទៅដែរយើងប្រាប់ឯងថាចង់ឲ្យតឹងហើយមិនក៏ឯងឲ្យចង់តឹងឲ្យតើបងឯងពីអ្នកណាតាប់យើងច្បាស់ឆាប់រត់ទៅកន្លែងដើមវិញទៅកុំមកខំឲ្យយើងប្រែកម្លាំងបាយសោះណាពូវាសំដាមរបងទេពូយើងបាយគ្នាទៅប្រឹងព្រលិះទៅ3 2ឆាប់ទៅវិញ1មកណែតាមឈប់ណែអានាគេអាចឹងរៃរត់ទៅមិនកំរត់ជិះទៅខ្ញុំលើអត់ចាំមែនសងសាររបស់នេះរត់បានហើយយើងនឹងបដៅនេះម្ដងយ៉ាងពេញអឺបើនាងនៅតតដៃទៀតឈឺខ្លួនមិនខានទេយើងនឹងចង់ពូនាងជាប់បើនាងនៅតែស្រាយទៀតនាងនឹងធ្វើយ៉ាងម៉េចខ្ញុំប្រាប់នាងនាងកុំគិតចោលរត់ទៅសោះនាងឃើញហើយតើមែនដែរទៀតនឹងបងអួតត្រូវបិទបាំងឡើងចិត្តពួកយើងពីរនាក់នេះនៅយាមខាងក្រោមកុំចង់លេងល្បិចអីសោះណាបើយើងដឹងថានាងប្រាល្បិចជាមួយយើងទៀតនោះយើងនឹងវាយនាងឲ្យស្លាប់នៅនឹងដំបងនេះតែម្ដងហើយខ្ញុំចង់ដឹងថាពួកឯងជាអ្នកណាពួកខ្ញុំពីរអ្នកធ្វើឲ្យឯងខឹងគុំគួនណាស់មែនទីអ្នកនាងប្រាប់នាងទៅចុះណាយកល្អកំពះពាត់ជាមួយនឹងត្រកូលហានត្រកូលហានត្រកូលហានស្អីទៅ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 ឯងភ្លើមែនបងអើយទៅអ្នកប្រយ័ត្នទៅអើThank you.
ឈប់សិនលោកសាចាក់សារវីដេអូនេះឡើងវិញមើលបានយ៉ាលីមានសង្កេតអីទេខ្លាឡានពណ៌ខ្មៅលេខ5786គឺតាមឡានយានពេញចេញទៅមិនបានសង្កេតទេតែបងបាននិយាយថាម៉េចបាននិយាយថាចាប់ទៅពលីទៅមើលទៅគេត្រូវគេចាប់ចម្រិតមិនខាននោះទេណាសួស្តីនេះគឺកន្លែងនេះនឹងមកបានមើលតាមរយៈកាមេរ៉ាសុវត្ថិភាពពួកខ្ញុំបានឃើញឡានពណ៌ខ្មៅនេះឈប់នៅរោងអាហារឃើញថាពួកគេបង្ខំឲ្យមនុស្សស្រីឡើងឡានជាមួយពួកគេតែពេលដែលឡានចេញទៅបើកទៅច្រកផ្លូវដែលនៅឆ្ងាយគ្មានកាមេរ៉ាសុវត្ថិភាពទេតែពួកខ្ញុំនឹងត្រួតពិនិត្យទៀតណាអ្នកដែលបានខ្លួនជាអ្នកគ្រប់គ្រងរបស់ខ្ញុំហើយនៅមានអ្នកគ្រប់គ្រងផ្នែកចាត់ចែងបុគ្គលទូទៅរឿងធំណាស់សូមត្រួតពិនិត្យបានច្បាស់បានចឹងទេនឹងមានរឿងកើតឡើងនៅពេលក្រោយទៀតឥឡូវពួកខ្ញុំច្បាស់ថាពួកគេទៅគេចាប់ចម្រិតចុះមានអ្នកណាបានតាក់ទងគេទេមិនសល់មិញពេលដែលខ្ញុំបះយ៉ាងពីដូចជាបានឃើញរូបភាពចម្លែករូបភាពចម្លែកអីទៅខ្ញុំដូចជាឃើញខ្ញុំនឹងគេត្រូវអ្នកផ្សេងចាប់ចម្រិតពួកខ្ញុំត្រូវពួកគេអស់លាន់កម្មចន្ទាប្រហែលជាផ្ទះវិឡាក្រោយមកទៀតពួកខ្ញុំត្រូវគេចាប់ឃុំឃាំងនៅបន្ទប់ងងឹតលុបលីលុបលីងថាច្រកបើកទៅនោះគឺគ្មានកាមេរ៉ាទេកន្លែងនោះនៅម្ដុំវិឡាមែនទេមុននេះពួកខ្ញុំបានត្រួតពិនិត្យកន្លែងនោះអស់ហើយនៅផ្នែកស្ប៉ាក្បែរនោះមានរោងចក្រតូចមួយពិតជាមានវិឡាមែនប៉ុន្តែនៅការថានោះមិនទាន់មានសាងសង់រួចទេមានណានៅទីនោះឡើយណាលុបលីសូមលុបលីងជួយត្រួតពិនិត្យច្រកនោះបន្តិចទៅបានទេសូមបងលោកមានបានតម្រុយទេព្រោះមុននេះខ្ញុំបានលើកតកែរបស់ខ្ញុំនិយាយផ្ទះវិឡានោះដែរខ្ញុំគិតថាផ្ទះវិឡាផ្សេងទៀតគឺអាចពាក់ព័ន្ធជាមួយនឹងរឿងនេះដែរបាននេះជាតម្រុយសំខាន់ណាស់លោកឆាប់ទៅប៉ុស្តិ៍ប៉ូលីសជាមួយខ្ញុំបានលោកដឹងខ្លួនហើយយិនពីលោកចាំមកហើយមានឈ្មោះត្រង់ណាស់ដែរទីអូគឺអីគឺអីបងមិនអីទេអូនចាំមកហើយនឹងលោកកុំបារម្ភពីខ្ញុំអីខ្ញុំមិនអីទីលោកគ្រុនហើយមែនទីខ្ញុំមើលមកលោកឡើងក្រហមបងមិនអីទេបងទ្រាំបានគឺអីបងគេងនៅទីនេះយូរប៉ុណ្ណាហើយច្រើនម៉ោងហាមេឃភ្លឺហាយិនពីលោកដឹងដែរទេអ្នកដែលចាប់ចម្រិតពួកយើងជាអ្នកណាធម្មតាពួកយើងដែលទៅចង់សត្រូវជាមួយអ្នកណាដែរទីដោយសារតែបងអូនហត់ណាស់អូននៅចាំរឿងដែលបងខ្លាំងធ្វើជាស្លាប់ទេលោកចង់ថាតែអូនកុំបារម្ភយ៉ាងណាបងស្លាប់ហើយបងត្រូវការពាក្យអូនបានណាឈប់និយាយពីរឿងដែលអត់ប្រយោជន៍ទាំងនេះទេសម្រាប់យកកម្លាំងវិញចុះមិនបានញ៉ាំអីក៏មិនបានផឹកអីមិនដឹងថានឹងបានចេញទៅនៅពេលណាទីទេពីមុនយើងទាំងពីរអ្នកនៅជាមួយគ្នាយូរហើយអូនកំដរបងនិយាយគ្នាលេងយ៉ាងនេះបងបានធូរស្រាលឡើងវិញ
លោកពិតជាសប្បាយលើកំណត់ទុកមានលោកនិយាយទៅពីមុនអូនតែងប្រាប់បងថាបងមានរឿងច្រើនណាស់ដែលអូនមិនទាន់បានដឹងប៉ុន្តែថ្ងៃនេះបងដឹងថាបងក៏មិនសូវដឹងរឿងរបស់អូនច្រើនដែរបងមិនមែនចង់ថាឲ្យអូនទេថ្ងៃនេះអូនដូចជាខុសពីមុនឆ្ងាយណាស់ពិតជាក្លាហានហើយអស្ចារ្យទៀតពីមុនប្រហែលជាយូរណាស់ហើយពេលនោះខ្ញុំដូចជាគិតងាយណាស់ខ្ញុំគ្រាន់តែចង់ខ្លាចជាកូនស្រីឆ្លាតរបស់ម៉ាក់ខ្ញុំឲ្យគាត់គិតថាខ្ញុំជាកូនដែលមានមោទនភាពប៉ុន្តែនៅមិនទាន់ដល់ថ្ងៃនឹងផងមិនទាន់បានចាំដល់ថ្ងៃនោះផងស្លាប់ចោលខ្ញុំទៅហើយក្រោយពេលដែលគាត់ស្លាប់លោកយាយគាត់បានបន្សល់ទុកឲ្យម៉ាក់ខ្ញុំនៅស្រឡាញ់ស្អប់គ្រប់យ៉ាងដែលមានហើយដែលកាត់ឡើងនៅក្បែរខ្លួនខ្ញុំខ្ញុំជាមនុស្សម្នាក់ដែលគ្មានវ័យក្មេងទីប្រហែលជាតាំងពីពេលនោះមកថ្ងៃនោះដែលម្ដាយខ្ញុំចាប់ផ្ដើមស្លាប់ទៅខ្ញុំខ្លួនឯងក៏អញ្ចឹងទីខ្ញុំមិនចាំអីទាំងអស់អូពីដើមមកបងម្ដាយដឹងសោះពីមុនអូនពិបាកចិត្តខ្លាំងណាស់ការពិតពេលដែលខ្ញុំនៅជាមួយលោកខ្ញុំខ្លាចណាស់ខ្ញុំខ្លាចលោកគិតថាខ្ញុំជាមនុស្សស្រីម្នាក់ដែលស្មុគស្មាញលោកមកពីគ្រួសារអ្នកមានហើយអស្ចារ្យណាស់ទីលោកទៅដល់ទីណាក៏ល្អឥតខ្ចោះដែរប៉ុន្តែពេលនោះខ្ញុំគ្មានឪពុកក៏គ្មានម្ដាយខ្ញុំអាត្មានិយមប្រឹងប្រែងណាស់លោកខិតខំប្រឹងប្រែងធ្វើការណាស់ដល់ឋានៈសង្សាររបស់គីខ្ញុំប្រឹងប្រែងខ្លាំងណាស់ការពិនបងធ្លាប់មានសក្តីសុំសូមបើតែបងក៏មិនដឹងដែរគឺអាយអូនមិនដឹងទេការពិតបងក៏ប្រឹងប្រែងធ្វើការយ៉ាងខ្លាំងយ៉ាងនឹងដែរអូននៅតែធ្វើយ៉ាងនឹងទៀតមិនខ្វះថាអតីតឬក៏បច្ចុប្បន្ននោះទេតើអូននៅចាំបានទេសាលារៀនដែលពួកយើងមានគឺដើមឈើធំមួយតាំងពីពេលដែលយើងរៀននៅមហាវិទ្យាល័យពួកយើងតែងតែពឹងផ្អែកទៅលើការជួយគ្នាក្នុងគ្រាលំបាកក្រោយមកមកមើលសភើជាមួយគ្នារាល់ថ្ងៃបងបានត្រឹមតែនឹកសម័យតែប៉ុណ្ណោះយិនពីមានរឿងខ្លះដែលខ្ញុំចង់សួរលោករហូតយ៉ាងម៉េចខើអាយ
រឿងក្រុមហ៊ុនហ្គេមហនហ្វឹងមានពាក់ព័ន្ធជាមួយលោកដែរទីអូននៅតែសង្ស័យនឹងបងទៀនខ្ញុំមិនបានសង្ស័យលោកទីប៉ុន្តែមានរឿងខ្លះថាទៅដូចជាចៃដន្យពេកហើយមែនទីការពិតរឿងនេះបងមិនចង់ប្រាប់អូនទេខាងនេះលោកប្រធានសុងគៀបសង្កត់បងខ្លាំងណាស់ហើយខាងនោះវិញហនហ្វឹងមិនដែលពេញចិត្តនឹងពួកយើងមករហូតចឹងហើយបងមិនចង់ឲ្យជាអស៊ូទ្រាំនឹងឥទ្ធិពលនៃព័ត៌មានដែលបានកើតឡើងជាលំដាប់នោះទេហើយនេះឲ្យបងទៅចោះចារជាមួយគេអញ្ចឹងបងត្រូវតែសន្យាជាមួយនឹងពួកគេឲ្យពួកគេទៅថៃវិញបន្តទៅឆ្នាំក្រោយបន្តឈប់សម្រាកថ្លៃចំណាយគ្រប់យ៉ាងគឺប៉ាម៉ាក់បងជាអ្នកទទួលខុសត្រូវក៏ជាការចំណាយបែបស្ងាត់ដែរយូរណាស់ហើយមិនក៏មិននិយាយតាំងពីដើមមកបងមិនដែលគិតគូរអំពីរឿងទាំងអស់នេះទេប៉ុន្តែអូននៅតែយល់ច្រឡំចំពោះបងសុំទោសខ្ញុំសង្ស័យលើលោកខ្លាំងពីមិនអីទេខើអាយអូននៅតែជឿបងមែនទេគាត់ហើយថានៅទីនេះមកក៏ធំដល់ថ្នាក់នេះប្រហែលនៅទីនេះហើយលុបលីមិនខានលោកហើយណាពួកយើងស្វែងរកផ្ទះវិឡាមួយខ្នងធ្វើអាចរកពួកគេឃើញពួកយើងមិនម៉ៃគ្នាទៅបាទចាំតិចផងណាទៅយិនពីយិនពីដឹងខ្លួនឡើងយិនពីធំទូថាមិញសុំទោសខ្លួនឯងសុំទោសមានអ្នកណានៅខាងក្រៅដែរទីគេសន្លប់ហើយពួកឯងវាយគេឡើងសន្លប់ហើយឆាប់បាក់ទ្វារខ្ញុំប្រាប់ពួកឯងទៅចុះខ្ញុំប្រាប់ពួកឯងពួកឯងខ្លាចជាឃាតករហើយបាក់ទ្វារបើពួកឯងមិនបាក់ទ្វារទេនោះគេស្លាប់មិនខានលឺដែរទីឆាប់បាក់ទ្វារអើយអើយឆាប់មកគេឡាននេះពិតចក្រៃបែរដបងហើយគេមិនចេះហត់ទេអីដបងអាពួកយើងចាត់ការទេបានអាយឆាប់ចាត់ការគេឡើយទៅនេះអាយឈួតមែនដបងហើយអាជួតឈួតហើយសម្រាប់មនុស្សខុសច្បាប់ដឹងដែរទេពួកយើងគ្រាន់តែជាអ្នកចាត់ចម្រិតមិនបានសម្រាប់អ្នកទេអញ្ចឹងឲ្យធ្វើយ៉ាងម៉េចអើយទៅឆាប់ទៅមិនមកគេទៅអឺអូអូអឺហីអ
គេល្អិតខ្លាំងមែនទេនឹងហ៎នាងជឿថាយើងវាយនាងទេខ្ញុំមិនជឿហឺដែរនាងមិនជឿក៏ប៉ណ្ណេះដែរខ្ញុំខោហើយអ្នកនាងថោមើយខាយណែលោកទៅលោកលីចូលដល់ណាទៀតណែខាយនេះមិនទេក្រែងខ្ញុំបានប្រាប់នាងហើយតើថាមិនអាចចេញទៅក្រៅបានទេហេតុអីបាននាងស្ដាប់ហេតុអីលោកប៉ូលីសមានអ្នករបួសនៅខាងលើនៅត្រង់នេះយិនពីងពួកលោកប្រយ័ត្នបន្តិចទេទេនាងលែងខ្ញុំទៅលែងខ្ញុំទៅខ្ញុំពិតចាំអីមែនលែងខ្ញុំទៅលែងខ្ញុំទៅស្ដាប់ខ្ញុំលោកត្រូវការព្យាបាលដឹងទីបងត្រូវការព្យាបាលទេបងពិតចាំអីមែនណាលែងខ្ញុំទៅយិនពីងលោកស្ដាប់ខ្ញុំតិចឥឡូវលោកគ្រុនក្តៅធ្ងន់ធ្ងរណាស់គ្រូប៉ែតប្រាប់ថាបើលោកមិនព្រមព្យាបាលទេនឹងប៉ះពាល់ដល់សរសៃប្រសាទលោកឮទីបានបងជួយព្រមព្យាបាលតែអូនទៅឆ្លើយនឹងបងរឿងមួយតើបានទេបានក្រាន់តែលោកយល់ព្រមព្យាបាលខ្ញុំធ្វើបានទាំងអស់បានអូនសន្យានឹងបងមកបងព្យាបាលហើយអូនកុំទុកបងចោលណាបានទេបានគ្រូពេទ្យអ្នកគ្រូពេទ្យចាប់ព្យាបាលគេទៅចាអូណែនាំអូសួស្តីខ្ញុំមានរឿងចង់សួរណែនាំលោកនិយាយទៅអ្នកនាងដឹងថាហេតុអីបានជាអ្នកនាងត្រូវគេចាប់ខ្លួនទេខ្ញុំមិនសូវដឹងច្បាស់ពីផែនការចាប់ចម្រិតទីប៉ុន្តែលោកសាក់អ៊ីស៊ីនោះបាននិយាយថាអ្នកនាងបានប្រាប់គេអំពីរឿងចាប់ចម្រិតនោះអូគឺអញ្ចឹងទីពីមុនខ្ញុំតែងតែយល់សពចម្លែករហូតអញ្ចឹងខ្ញុំក៏ប្រាប់គេប៉ុន្តែជារឿងចៃដន្យទីយល់សពហ៎ចាលោកប៉ូលីសគេត្រូវវះកាត់ខ្ញុំសុំតែបងថ្លៃព្យាបាលពេទ្យសិនហើយបាទលំបាកដល់ពួកលោកហើយអញឃើញហើយអញមើលថែគេយ៉ាងល្អហើយគេក៏ព្រមប្រាំគេណាស់ដែរប៉ុន្តែអញនឹកតែប្រាជ្ញាមិនមែនអញក៏បានលឺនាងមកឲ្យថាដែរគេមិនខុសពីជីវិតរបស់គេទេគេថាគឺចង់ជួយហាន់យីពេញឲ្យខ្លាយជីវរនារីចង់ជាគេនៅតែលេងសើចនឹងជីវិតអាប្អូនស្រឡាញ់អញស្រាប់បោះបោះទៅពួកយើងប្រាជ្ញាហើយយ៉ាងម៉េចហើយអូនមិនអីទេខ្ញុំអត់កាត់អីទេគ្រាន់តែរលត់ស្បែកតិចតួចអឺខើអីអូនទៅសម្រាកចុះឲ្យលោកចិនចិននៅនិយាយលេងជាមួយនឹងបងហើយតារាល្បីមានពេលកំដរខ្ញុំទេប្រកាសជាមានហើយបានអញ្ចឹងពួកឯងនិយាយគ្នាចុះតែកុំនិយាយយូរពេកឲ្យគេសម្រាកខ្លះផងទៅចុះកុំរំអីទៅហើយហឹម
ំឮខែអីប្រាប់ថាលោកប្រាប់គេថារឿងនេះស្ត្រីរបស់តកូលហានជាអ្នកធ្វើហានយិនពេញលោកនៅមិនដឹងខ្លួនទៀតអីមិនបានទេខ្ញុំត្រូវតែប្រាប់លោកពូហានទេទេកុំនាងកុំតែប្រាប់គាត់លោកចាស់អ្នកបាក់ដល់ពេលណាទៀតខ្ញុំប្រាប់លោកចាស់ខ្ញុំនាំលោកមកទីនេះខ្ញុំត្រូវទទួលខុសត្រូវជីវិតរបស់លោកមិនចឹងទេឲ្យខ្ញុំបកស្រាយប្រាប់លោកប៉ាយ៉ាងម៉េចសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត